បាទមីបាទមីបាទជំរាបសួរក៏ដូចជាស្វាគមន៍អ្នកនាងមកនៃសង្សាកុំខានវីដេអូថ្មីថ្ងៃហ្នឹងយើងអត់មកធ្វើវីដេអូកំប្លែងឬក៏អត់ធ្វើវីដេអូ vlog អីកាន់កាមេរ៉ាយាយម្នាក់ឯងទេប៉ុន្តែខ្ញុំថ្ងៃហ្នឹងនឹងចែករំលែកបទពិសោធន៍ទៅលើផ្ទៃមុខខ្ញុំដែលមុខខ្ញុំដូចចិនហ្វីនេះទាំងអស់គ្នាថាដែរមិនដូចចិនហ្វីបាទអញ្ចឹងខ្ញុំនឹងប្រាប់អ្នកនាងថាធ្វើមិនអាចមុខដូចចិនហ្វីអូឆ្លងមកទេដោ
100% ដោយសារតើខ្ញុំអាសាទៅក្រៅច្រើនទូលីអីមកច្រើនអញ្ចឹងទៅវារៀងមានមុនអីតិចតួចដែរប៉ុន្តែអីដែលខ្ញុំការពារកុំឲ្យមុនខ្ញុំឡើងច្រើនគឺដោយសារតើខ្ញុំប្រើផលិតផលមួយដែលធំត្រូវជាមួយនឹងស្បែកមុខខ្ញុំថ្ងៃហ្នឹងខ្ញុំនឹងចែកម្លែកបបិសោតរបស់ខ្ញុំថាពីមុនខ្ញុំជួបរឿងអីគេខ្លះមុននឹងខ្ញុំស្គាល់ផលិតផលហ្នឹងអញ្ចឹងការពីមុនអ្នកទាំងអស់គ្នាឃើញមុខខ្ញុំបានដឹងអូខ្ញុំប្របាចាំខ្ញុំដាក់រូបឲ្យអ្នកទាំងអស់គ្នាមើលឃើញសិតតមុនខាងក្រោមនេះក៏សិតតមុនដែរដូចស្អីខ្ញុំអត់ស្គាល់ផលិតផលខ្ញុំចេះតែប្រើតាមគេហើយពេលខ្លះខ្ញុំទៅថតគេ make up ឲ្យខ្ញុំហ្នឹងទៅហើយអាប៉ុង make up ហ្នឹងវាប្រើច្រើនគ្នាអញ្ចឹងវាឡើងរោឡើងពេញមុខអញ្ចឹងឥឡូវយើងនិយាយពីរឿងការដែលខ្ញុំអត់ទាន់ស្គាល់ផលិតផលសិនអញ្ចឹងថ្ងៃពីមុនខ្ញុំអត់ស្គាល់ផលិតផលទាំងអស់សូម្បីតែសាប៊ូលាងមុខហើយខ្ញុំចេះតែទិញតាមម៉ាតាមគេប្រើមើលចុះមើលឡើងវាគ្រាន់តែជួយដែរតែជួយមួយចំនួនតូចបន្ទាប់មកខ្ញុំក៏ចាប់ដើមមានគេណែនាំឲ្យប្រើអាអីគេ night cream day cream ខ្ញុំអត់ដឹងដែរប៉ុន្តែដោយសារតែស្បែកមុខខ្ញុំក៏មិនដឹងពេលដែលខ្ញុំលាបទៅវាមានប្រសិទ្ធភាពមែនប៉ុន្តែដល់ពេលគ្រាន់តែខ្ញុំអត់បានលាបវាមួយថ្ងៃវាឡើងមកវិញហ្មងអញ្ចឹងខ្ញុំអត់ដឹងថាហេតុអីដែរបន្ទាប់មកទៀតខ្ញុំក៏មានអារម្មណ៍ណាអុយធុញអត់ចង់ប្រើទៀតទេព្រោះអីធម្មតាខ្ញុំប្រុសហើយដល់ពេលខ្ញុំខ្ជិលទៀតវាប្រោះមកជុំឯងងុំខ្ញុំខ្ជិលដល់ពេលវាខ្ញុំខ្ជិលទៅមានអារម្មណ៍ថាដូចប្រើអានេះផងអានោះផងនេះផងនេះផងភ្លេចមុខភ្លេចក្រោយប្រើថ្ងៃណាបានប្រើថ្ងៃណាបានប្រើអត់បានលៀបអីចឹងទៅឡើងមកវិញខ្ញុំធុញធុញខ្ញុំក៏ថាអូខ្ញុំបោះបង់ឲ្យខ្ញុំឈប់ប្រើទៀតហើយក្រោយក្រោយទៀតខ្ញុំក៏ស្គាល់ Skin7 អានេះអាសាប៊ូ Skin7 នេះពេលដែលជាការគាត់ប្រាប់ខ្ញុំឲ្យខ្ញុំប្រើថា Skin7 ហ្នឹងមិនម៉េចអីចឹងទៅហើយបន្ទាប់មកក៏ខ្ញុំស្គាល់ម៉ាស់ក្រោយចឹងទៅពេលដែលខ្ញុំបិទម៉ាស់ក៏ដូចជាលាងមុខជាមួយនឹងសាប៊ូ Skin7 យូរទៅវាធ្វើឲ្យមុខខ្ញុំប្រសើរជាងមុនអញ្ចឹងខ្ញុំក៏ចង់អរគុណដល់មនុស្សស្រីម្នាក់តែមិនថងសាខ្ញុំទេនៅបាត់ដំបងគាត់ជាមិត្តភក្តិខ្ញុំឈ្មោះហាសាការសុកតែគាត់កាលនោះគាត់យកលេ Skin7 ឲ្យខ្ញុំដល់ពេលដែលខ្ញុំយកលេ Skin7 ហ្នឹងទៅហើយគេក៏យករូបខ្ញុំទៅប្រើច្រើនដល់ពេលចូលឡើងគាត់ស្គាល់បានមេធំចេការដែលគាត់ណែនាំចូល Skin7 ហ្នឹងអញ្ចឹងពេលដែលខ្ញុំស្គាល់ចេការគាត់ឃើញមុខខ្ញុំរៀងហើយអញ្ចឹងទៅគាត់ក៏ថាមកសាកយកសាប៊ូបងទៅប្រើមើលទៅហើយសាកបិទម៉ាស់បងទៅអញ្ចឹងខ្ញុំក៏ចាប់ដាក់បិទម៉ាស់ហើយជាមួយនឹងប្រើសាប៊ូហ្នឹងទៅហើយវាក៏ប៉ັດជាមានសិទ្ធិភាពមែនពេលដែលខ្ញុំប្រើសាប៊ូហើយជាមួយនឹងបិទម៉ាស់ហ្នឹងអញ្ចឹងណាពេលដែលខ្ញុំចាប់ដាក់ប្រើដំបូងខ្ញុំអាចបិទរាល់ថ្ងៃដល់ពេលឥឡូវខ្ញុំអាចបិទ2ថ្ងៃម្ដងមួយ2ថ្ងៃម្ដងមួយអញ្ចឹងទៅហើយដល់ពេលសាប៊ូខ្ញុំលាងរាល់ថ្ងៃមែនឥឡូវហ្នឹងដោយសារតើយល់ឯងអ្នកនរគ្នាពេលដែលយើងចេញទៅក្រៅវាមានបាក់តេរីអញ្ចឹងបើសិនជាយើងអត់លាងរាល់ថ្ងៃទេវាអាបាក់តេរីហ្នឹងនៅលើមុខយើងយូរទៅវាកើតទៅជាមុនអញ្ចឹងយើងត្រូវការសាប៊ូមួយដែលអាចលាងសម្អាតបាក់តេរីផងជួយឲ្យស្បែកមុខយើងភ្លឺថ្លាជាងមុនផងហើយមួយទៀតអ្នកទាំងអស់គ្នាសាប៊ូនេះពេលដែលខ្ញុំទៅថតពេល make up អីចឹងណាខ្ញុំអាចលាង make up ពីសាប៊ូហ្នឹងតែម្ដងវាអត់មានធ្វើឲ្យខ្ញុំរោលអត់មានធ្វើឲ្យខ្ញុំឈឺមុខឬក៏កាហាយមុខឬក៏ឡើងរោលអីនិយាយទៅគឺខ្ញុំសាញ់សាប៊ូហ្នឹងត្រង់នៅមួយបានថាវាយើងប្រើតែសាប៊ូហ្នឹងមួយគឺយើងមិនបាច់ត្រូវការប្រើផ្សេងទៀតណាហើយដល់ពេលបូកពីលើហ្នឹងគឺម៉ាស់ព័ត៌មានហ្នឹងគឺភាគច្រើនប្រើត្រូវខ្ញុំអត់ដឹងដែរតែភាគច្រើនប្រើបង Raven ក៏ប្រើអាហ្នឹងពូជួយក៏ប្រើអាហ្នឹងដែរហើយសម្រាប់ការបិទម៉ាស់វិញការពីមុនខ្ញុំបិទរងឯដោយសារតើចែកគាត់ប្រាប់ដែរថាពេលប្រើដបងជាងយើងបិទរងឯទៅដល់ពេលយើងបិទជាប់គ្នាមួយអាទិត្យហើយចាំយើងបិទ2ថ្ងៃម្ឡងមួយហើយដល់ពេលយូរទៅយើងបិទ3ថ្ងៃម្ឡងមួយដោយឥឡូវខ្ញុំបិទ3ថ្ងៃម្ឡងមួយឬក៏4ថ្ងៃម្ឡងមួយតាមខ្ញុំតនេឬក៏អត់តនេប៉ុន្តែដូចខ្ញុំប្រាប់មុនហ្នឹងអញ្ចឹងគឺមុននឹងខ្ញុំទៅថតគឺខ្ញុំបិទហ្មងអូបែរថាស្អែកខ្ញុំដឹងថាខ្ញុំថតហើយខ្ញុំត្រូវ make up អញ្ចឹងខ្ញុំបិទ Skin7 ហើយដើម្បីថ្ងៃស្អែកទៅមុខខ្ញុំមានរាងតឹងណែនស្រួល make up ឆាប់ចូលម្សៅឆាប់ចូលអញ្ចឹងទៅ Yes អញ្ចឹងនេះគឺជាបទពិសោធន៍នៃការប្រើផលិតផលរបស់ Skin7 តាំងពីខ្ញុំអត់ទាន់ស្គាល់រហូតដល់ខ្ញុំស្គាល់ហើយវាជាបទពិសោធន៍មួយដែលល្អហើយបើសិនជាអ្នកនរគ្នាមានចំណាប់អារម្មណ៍ចង់សាកប្រើដែរអ្នកនរគ្នាអាចទៅណែនាំទៅ page Skin7 នៅខាងក្រោមបានឬក៏តាមលេខទូរស័ព្ទនៅខាងក្រោមហ្នឹងអញ្ចឹងទៅមានប្រសិទ្ធភាពអីចាំជួយប្រាប់ខ្ញុំវិញផងហើយខ្ញុំក៏ជូនពរអ្នកនរគ្នាដែរសម្រាប់អ្នកដែលគាត់
bạn tập chất trong ca hồ về pha là đang tháp thở về pha mới nhà tế nhà khi ai mà xả pha skin về thì mùa giống tới yes ở cô này nào khi mình tên là bạn tâm năng test nào video đi tăng đàm thôi đó chấm sản phẩm là tip để nhóm chạy lại nhà khi nắng vì mình bị giỏi đây là khi hai dương chụp khi nào video khỏi tiếp bye bye.